កម្មវិធីទីផ្សារមាសនៅថ្ងៃទី1 ខែ 4 2026មាសនៅក្នុង time frame 1 ម៉ោងមិនអញ្ចឹងឃើញហើយថាទីផ្សារមាសឥឡូវហ្នឹងគឺវាបានបន្តឡើងទៀតហើយដែលវាមកដល់តម្លៃ4720បាទគឺវាឡើងមកខ្ពស់មែនទែនបងប្អូនអរគ្នាហើយឥឡូវវាបានមកដល់តម្លៃ high ហើយអញ្ចឹងវាអាចនឹង pull back ចុះមកតិចតួចដែលវាអាចនឹងមកដល់តម្លៃ4600បាទអញ្ចឹងបងប្អូនទាំងអស់គ្នារងចាំទិញនៅតម្លៃហ្នឹងមួយបាទហើយរងចាំទិញនៅតម្លៃគឺនៅតម្លៃ4550មួយទៀតបាទបើសិនជាទីផ្សារវាមានការធ្លាក់ចុះមកដល់តម្លៃហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចធ្វើការទិញឡើងបានហើយបាទហើយបើសិនជាវាបានមកបំបែកនៅតម្លៃ low នៅខាងក្រោមនេះបាទគឺនៅតម្លៃ4530បាទបើសិនជាវាបានបំបែកនៅតម្លៃហ្នឹងអញ្ចឹងទីផ្សារមាសគឺវានឹងមានការប្រែប្រួលទៅតាមនឹងដែរបាទវាអាចនឹងមកជាលំហូរ down trend វិញឬមួយក៏វាអាចស្ថិតនៅក្នុងលំហូរ sideways បាទតែបើសិនជាអត់ទេគឺបងប្អូនទាំងអស់គ្នាអាចព្យាយាមទិញឲ្យបានច្រើនជាងលក់បាទព្រោះអីកម្លាំងឡើងរបស់វាគឺនៅបន្តមានឡើងទៀតបាទហើយតម្លៃដែលយើងអាចលក់បាននោះគឺនៅតម្លៃ4735បាទហើយនឹងតម្លៃលក់ទី2នោះគឺនៅតម្លៃ4890បាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលលក់បាននៅតម្លៃទាំងអស់ហ្នឹងបាទចិត្តថ្ងៃនេះខ្ញុំបាទក៏មានតែប៉ុណ្្នឹងដែរបាទសូមឲ្យបងប្អូនទាំងអស់គ្នាត្រូវចំណេញច្រើនហេងសំណាងល្អ